មេឃកាន់តែគ្មានត្រាប្រណីប្រៀបដូចស្នែស្រីនឹងពិធីករបើភ្លៀងទៅហើយចាំបាច់ថែមផ្កលថែមខ្យល់មកធ្វើអ្វីខាត់ស្វាយរៀងភ្លៀងផ្កលលាយឡំខ្យល់កន្ត្រាក់បណ្ដាលឲ្យបាក់រលំប៉ាណូខ្លងស្វាចូលខ្សែរាត្រីចំពីលើរថយន្តសេរីទំនើបមួយគ្រឿងគណៈដែលរថយន្តនោះកំពុងតែបបោចេញពីផ្សារវិញធ្វើឲ្យតែកង់ឡាននិងអ្នករួមដំណើរក្នុងរថយន្តភ័យស្លន់ស្លោតែជាសំណាងល្អមិនបង្កឲ្យមាននរណាម្នាក់រងគ្រោះនោះឡើយគ្រាន់តែខូចខាតរថយន្តតែប៉ុណ្ណោះហេតុការណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 4:10 រសៀលថ្ងៃទី16ខែឧសភាឆ្នាំ2024នៅមុខផ្សាររាត្រីដែលស្ថិតនៅក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងប្រភពវិសមន្តកិច្ចបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញមានរថយន្តសេរីទំនើបមួយគ្រឿងម៉ាក Alpha ពណ៌សពាក់ផ្លាកលេខភ្នំពេញ PCA3366 បើកបរដឹកភ្ញៀវចេញពីផ្សាររាត្រីខណៈពេលមេឃកំពុងតែធ្លាក់ភ្លៀងលាយឡំជាមួយនឹងខ្យល់កន្ត្រាក់ខ្លាំងមកដល់ចំណុចកាត់ហែកខាងលើក៏ស្រាប់តែប៉ាណូផ្លាកយហោផ្សាររាត្រីបានបាក់ចំពីលើរថយន្តតែម្ដងតែមិនបង្កឲ្យមាននរណាម្នាក់រងរបួសនោះទេគួរបញ្ជាក់ដែរថានៅរសៀលថ្ងៃទី16នេះនៅតាមបណ្ដោយផ្លូវជាតិលេខ1ក៏មានការដួលរលំប៉ាណូជាច្រើនកន្លែងទៀតផងដែរ